តាំងមកស្ដាប់រឿងនេះទៀនមួយរឿងនេះទូជាប៉ុន្តែអាចមានមេរៀនមួយពេលនៅក្មេងពេលយើងមករបស់ញ៉ាំហើយយើងត្រូវចែកសមាជិកគ្រួសារយើងតែងតែប្រៀបធៀបថាមួយណាតូចជាងមួយណាធំជាងមួយណាច្រើនជាងមួយណាតិចជាងថតអញ្ចឹងខ្ញុំត្រូវចែករបស់ញ៉ាំហ្នឹងទៅឲ្យប៉ារបស់ខ្ញុំហើយពេលហ្នឹងក៏ខ្ញុំបានអង្គុយប្រៀបធៀបមួយណាតិចជាងមួយណាច្រើនជាងហើយក៏មានសមាជិក A គាត់បាននិយាយថាគាត់តែរបស់ប៉ុណ្ណឹងសោះក៏មើលតូចធំដែរអីក៏ម៉ែរបៀបចឹងក៏មានសមាជិក B មួយទៀតក៏បាននិយាយថាខ្ញុំនេះមិនមែនជាមនុស្សបែបហ្នឹងទេខ្ញុំប្រកាសជាកំពុងតែមើលតូចធំហ្នឹងហើយជ្រើសរើសអាណាដែលតូចយកខ្លួនឯងអាធំឲ្យទៅប៉ាហើយតើរឿងពិតវាបែបម៉េចទៅអញ្ចឹងមកសួរសម័យខ្លួនដែលអ្នកចែកនៅពេលដែលខ្ញុំចែកហ្នឹងគឺខ្ញុំពិតជាដូចសមាជិក B និយាយអញ្ចឹងអាតូចគឺខ្ញុំយកខ្លួនឯងអាធំគឺខ្ញុំឲ្យប៉ាខ្ញុំអញ្ចឹងតែយើងអាចរៀនអីពីមេរៀនជីវិតសុមេរៀនជីវិតតែយើងអាចរៀនអីពីខ្លួនទាំងអស់ហ្នឹងពេលដល់តូចហ្នឹងគឺខ្ញុំអត់បានតវ៉ាអត់បានតមាត់អីទេដោយសារតែខ្ញុំដឹងថាគឺអត់មានបំណងអាក្រក់អីទាំងអស់គឺខ្ញុំមានបំណងយកអាតូចហើយអីដែលខ្ញុំរៀនបានពីហ្នឹងគឺខ្ញុំបានយល់ថាទី1មនុស្សមានការគិតផ្សេងគ្នាមនុស្សជាច្រើនអាចមើលរបស់មួយឃើញខុសគ្នាហើយវាជារឿងធម្មតាទី2 sometimes it is okay to be misunderstood ពេលខ្លះវាមិនអីទេដែលមនុស្សខ្លះមើលមកយើងខុសទី3អីដែលខ្ញុំរៀនហ្នឹងការវាតម្លៃរបស់មនុស្សឬក៏ទង្វើរបស់មនុស្សមកលើយើងពេលខ្លះវាអាចជាកញ្ចក់ឆ្លុះបញ្ចាំងពីយើងតែយើងជាមនុស្សបែបម៉េចប៉ុន្តែពេលខ្លះទៀតគឺវាជាកញ្ចក់ឆ្លុះពីគេតែគេជាមនុស្សបែបម៉េចជាមនុស្សយ៉ាងណាដោយការបែងចែករបស់ខ្ញុំអញ្ចឹងទោះបីចេតនារបស់ខ្ញុំគឺល្អក៏ដោយប៉ុន្តែបើមនុស្សម្នាក់ហ្នឹងគាត់មើលមកឃើញថាវាមិនល្អគឺវាអត់ល្អហើយវាគ្រាន់តែជាកញ្ចក់មួយឆ្លុះបញ្ចាំងពីអត្តចរិតរបស់បុគ្គលហ្នឹងទេមិនមែនឆ្លុះបញ្ចាំងពីខ្ញុំទេហើយមេរៀនទី4នោះគឺមិនថាមនុស្សដទៃមើលខុសមកលើយើងយ៉ាងម៉េចទេប៉ុន្តែនៅតែមានមនុស្សដែលនៅតែឃើញយើងមនុស្សដែលស្គាល់ពីយើងមនុស្សដែលដឹងថាយើងជាមនុស្សបែបណាហើយក្នុងរឿងខ្ញុំនេះដែរគឺយាយខ្ញុំគឺគាត់មើលឃើញខ្ញុំថាខ្ញុំមិនមែនជាមនុស្សអាត្មានិយមទេហើយអ្នកនរគ្នាគិតមិនដែរខ្ញុំថាចង់ចែកម្លែករឿងហ្នឹងដោយសារតែវាទូចប៉ុន្តែបាយ